សួស្តីអតិថិជនរបស់ធនាគារឯកទេស KB ដេហានជាទីស្រឡាញ់ថ្ងៃនេះនាងខ្ញុំសូមណែនាំអំពីរបៀបទូទាត់សាច់ប្រាក់តាមរយៈកម្មវិធីទូរស័ព្ទដៃ True Money វិញម្ដងចង់ដឹងថាមានអ្វីខ្លះតោះទៅទស្សនាវីដេអូទាំងអស់គ្នាដំបូងសូមចូលទៅកម្មវិធីទូរស័ព្ទដៃ True Money រួចជ្រើសរើសពាក្យបង់វិក័យប័ត្រនោះ app នឹងធ្វើការផ្ទៀងផ្ទាត់មុខឬក៏បញ្ចូលលេខសម្ងាត់របស់លោកអ្នកបន្ទាប់សូមចុចលើពាក្យបង់កម្ចីរួចជ្រើសរើសធនាគារឯកទេស KB ដេហានសូមបញ្ជាក់ថាអតិថិជនដែលមកពីក្រុមហ៊ុនភាតិសន្យាហិរញ្ញវត្ថុ iFinance Leasing PLC អាចធ្វើការបញ្ចូលលេខសម្គាល់អតិថិជនដោយវាយពាក្យ DD នៅពីមុខនិងបញ្ចូលលេខសម្គាល់អតិថិជនចំនួន6ខ្ទង់បន្ទាប់ហើយសម្រាប់អតិថិជនធនាគារឯកទេស KB ដេហានសូមធ្វើការបញ្ចូលលេខសម្គាល់អតិថិជនចំនួន12ខ្ទង់រួចបញ្ចូលចំនួនទឹកប្រាក់ដែលត្រូវបង់បន្ទាប់មកសូមធ្វើការផ្ទៀងផ្ទាត់នៅចំនួនទឹកប្រាក់និងឈ្មោះគណនីរបស់លោកអ្នកប្រសិនបើត្រឹមត្រូវសូមចុចលើពាក្យយល់ព្រមជាការស្រេចការទូទាត់របស់លោកអ្នកទទួលបានជោគជ័យសូមអរគុណសម្រាប់ការទស្សនាជួបគ្នាម្ដងទៀតនៅពេលក្រោយ bye bye. ធនាគារឯកទេស KB ដេហានមាគ៌ាហិរញ្ញវត្ថុថ្មីរបស់លោកអ្នក។